របស់ខ្មែរជាច្រើនត្រូវបានទទួលស្គាល់ជាលក្ខណៈអន្តរជាតិហើយទាំងមានភាពរីកចម្រើននិងល្អប្រសើរជាងមុននៅក្នុងទិវាប្រព័ន្ធអេកូឡូស៊ីសក្តានុពលរៀបចំដោយសក្តានុពលខ្មែរដែលមានការតាំងបង្ហាញនៅផលិតផលខ្មែរជាច្រើនមុខទំនិញនិងសេវាកម្មនានាមកពីគ្រប់វិស័យត្រូវបានកត់សម្គាល់ឃើញថាមានការចាប់អារម្មណ៍ច្រើនពីសាធារណជនទូទៅដោយបង្ហាញនៅអារម្មណ៍ភ្ញាក់ផ្អើលនិងរីករាយនៅពេលដែលខ្មែរយើងអាចធ្វើបានល្អប្រសើរជាងមុននៅក្នុងការទស្សនានឹងទិញទំនិញតាមស្តង់កញ្ញាណាតសៀងមីជាពលរដ្ឋដែលមកពីខេត្តកំពង់ចាមបច្ចុប្បន្ននោះនៅរាជធានីភ្នំពេញបានប្រាប់ក្រុមការងារ BTV ថាជាការមើលឃើញជាក់ស្ដែងពិតជាមានអារម្មណ៍រំភើបនៅក្នុងចិត្តនៅពេលដែលឃើញដឹងថាខ្មែរអាចធ្វើបានគ្រប់វិស័យទោះបីថាកម្ពុជាដើរយឺតក៏ប៉ុន្តែអាចធ្វើបានទាន់សម័យកាលដូចជាខាងផ្នែកម្ហូបអាហារកែច្នៃសម្លៀកបំពាក់កាបូបស្បែកជើងអេឡិចត្រូនិកនិងផលិតផលខាងផ្នែកវិស័យកសិកម្មនិងជលផលជាដើមពលរដ្ឋពីរនាក់ផ្សេងទៀតដែលរស់នៅរាជធានីភ្នំពេញដូចនឹងកញ្ញាស៊ុនយ៉ាដានិងអ្នកនាងអ៊ូចវ៉ាន់ធីបក៏បានលើកឡើងស្រដៀងគ្នាថាពិតជាមានមោទនភាពដែលឃើញផលិតផលខ្មែរកាន់តែមានការកើនឡើងអាចផលិតបានថែមទាំងដាក់តាំងបង្ហាញលក់តាមផ្សារទំនើបនានាថែមទៀតផងដែលនេះសរបញ្ជាក់អំពីគុណភាពការយកចិត្តទុកដាក់ក៏ដូចជាស្តង់ដារអនាម័យជាដើមដែលធ្វើឲ្យអ្នកប្រើប្រាស់គឺមានទំនុកចិត្តនៅក្នុងការទិញយកទៅប្រើប្រាស់ក៏ដូចជាការទទួលទានដែលមានគុណភាពស្តង់ដារក្រមពរទាំងនោះគឺបានលើកឡើងក៏ជាការអំពាវនាវដល់សាធារណជនទាំងអស់នៅទូទាំងប្រទេសសូមចូលរួមគាំទ្រនិងប្រើប្រាស់ផលិតផលខ្មែរឲ្យកាន់តែច្រើនថែមទៀតដើម្បីលើកស្ទួយសេដ្ឋកិច្ចជាតិក៏ដូចជាការផ្តល់ឱកាសការងារដល់ពលរដ្ឋនៅក្នុងស្រុកយើងអើខ្ញុំមានមោទនភាពដែរបានឃើញខ្មែរយើងអាចធ្វើបានណាបងមិនថាអេឡិចត្រូនិកតាក់ទងជាមួយនឹងសិល្បៈកម្មតាក់ទងជាមួយនេះនឹងគឺម្ហូបអាហារចំណីអីគឺគាត់អឺឆានខ្លាំងមែនតើនិយាយទៅអឺមិនសុំបីតែកបោបចាក់កបោបអីសុំបីគ្រឿងការញ៉ាំក៏យើងឆានដែរអឺខ្ញុំមិញនឹងមកមករ៉ោនដែរឃើញថាភាកច្រើនសត្វតែផលិតផលខ្មែរយើងហើយមានភាពរីចម្រើនច្រើនមែនតើជាពិសេសអឺខ្ញុំសួរទៅភាកច្រើនគាត់មកពីតំបន់មួយមួយដូចជាឲ្យប្រៃវែងគាត់ក៏អញ្ជើញមកអឺសៀមរាបគាត់អញ្ជើញមកដែរអញ្ចឹងមែនតើទៅមើលឃើញថាមានភាពរីចម្រើនច្រើនមែនតើមកអំពីមនីទៅដល់ប្រជាជនខ្មែរយើងក៏ដូចជាទាំងក្នុងទាំងក្រៅឲ្យគាត់ចូលរួមគាំទ្រផលិតផលខ្មែរយើងដើម្បីលើកស្ទួយដល់សេដ្ឋកិច្ចខ្មែរក៏ដូចជាលើកស្ទួយដល់ប្រជាជនយើងទាំងមូលដែរចំនួនហើយនឹងផលិតផលទំនិញតាក់ទងមួយស្រុកខ្មែរគឺឃើញថាមួយរយៈនេះមានការកើនឡើងខ្ពស់ទោះបីសេដ្ឋកិច្ចរបស់យើងមានការប៉ះពាល់តិចតួចក៏ដោយប៉ុន្តែទន្ទឹមនឹងនេះពេលដែលយើងចូល store មាន Eon មាន Lucky មាន Market ផ្សេងផ្សេងឃើញថាបដាដែលផលិតជាផលិតផលខ្មែរនៅ internal ក្នុងស្រុកហ្នឹងគឺមានតាំងលក់ជាលំដាប់ហើយច្រើនមែនតែនជាសារផ្ដាំផ្ញើសូមឲ្យអតិជនទាំងអស់ទាំងខ្ញុំទាំងបងអីផ្សេងផ្សេងគឺជួយទិញនិងគ្រប់គ្រងផលិតផលក្នុងស្រុកពីព្រោះជាក់ស្ដែងដូចផលិតផលរបស់ខ្ញុំសូរ៉ាខ្មែរគឺយើងមានន័យថាយើងផលិតតាំងពីរ៉មតេរីយើងយកដលងយើងយកស្វាយើងយកស្រូវមកផលិតជាសូរ៉ាហ្មងអញ្ចឹងតើតើមួយសេដ្ឋកិច្ចគឺអាចជួយទៅដល់តាំងពីផលិតតាំងពីកសិករតាំងពីផលិតកម្មតាំងពីគេឈ្មោះផ្សេងផ្សេងជួយទៅដល់សុខាហើយចំពោះគុណភាពគឺអាចទទួលយកបានថាពិតជាល្អភាពធៀបជាមួយនឹងដៃគូខាងក្រៅរបស់យើងដែរសូមបញ្ជាក់ថាសក្តិនខ្មែរគឺបានរៀបចំទិវាប្រព័ន្ធអេកូឡូស៊ីសក្តិនភាពនៅថ្ងៃ24-25 ខែកញ្ញា2024នៅមណ្ឌលសន្និបាតនៅពិភពកោះពេជ្រដើម្បីអបអរនៅសមិទ្ធផលនិងបន្តលើកកម្ពស់ការអភិវឌ្ឍសក្តិនភាពនៅកម្ពុជាដែលព្រឹត្តិការណ៍នេះគឺមានស្តង់លក់នៅផលិតផលចូលរួមសរុបប្រមាណជា200ស្តង់ឯណោះ
អាយរ៉ាំហែមវឌីរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍និងជាប្រធានក្រុមប្រឹក្សាបរិធនបាលនៃសហគ្រិនខ្មែរក៏លើកឡើងថាទីវិនេះគឺមានគោលដៅផ្តល់នូវភាពអង់អាចនិងជំរុញទឹកចិត្តសហគ្រិនជំនាន់ថ្មីរបស់កម្ពុជាដោយផ្តល់ឱកាសកសាងបណ្ដាញធុរកិច្ចចែករំលែកនូវចំណេះដឹងដាក់តាំងបង្ហាញផលិតផលនិងសេវាកម្មដែលកើតចេញពីនវានុវត្តន៍និងគំនិតច្នៃប្រឌិតរបស់សហគ្រិនកម្ពុជា។